បាទជំរាបសួរបាទជួបគ្នាទៀតហើយជាមួយ Sachit Learning បាទថ្ងៃនេះ Sachit Learning នឹងបង្ហាញពុកម៉ែបងប្អូនអំពីមូលដ្ឋាន beginner សម្រាប់ពុកម៉ែបងប្អូនដែលទើបតែរៀនថ្មីគឺរៀន Microsoft PowerPoint បាទថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ Tab Home របស់ PowerPoint បាទ Tab នីមួយៗគឺពិតជាមានសារៈសំខាន់បាទនៅក្នុងការប្រើប្រាស់ក៏ដូចជា Word ក៏ដូចជា Excel បាទគឺមាន tab ដូចគ្នាបាទប៉ុន្តែ tab មួយចំនួនគឺពិតជាសំខាន់ក្នុងការប្រើប្រាស់តែម្ដងនៅក្នុងកម្មវិធីនីមួយៗបាទអញ្ចឹងកុំចាំយូរយើងនឹងទៅមើលនៅក្នុង PowerPoint ទាំងអស់គ្នាតែមុននឹងទៅមើលឈប់ពុកម៉ែបងប្អូនដែលទើបតែចូល video ក្រោយៗនៅ channel របស់ខ្ញុំបាទដើម្បីលើកទឹកចិត្តដល់ខ្ញុំបាទកុំភ្លេចជួយចុច subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតនៅពេលខាងមុខបាទអញ្ចឹងកុំចាំយូរតោះយើងចូលទៅក្នុងកុំព្យូទ័រទាំងអស់គ្នាមុននឹងទៅមើលបាទពុកម៉ែបងប្អូនអាចចូលនៅក្នុង link description ទៅមើលវីដេអូផ្សេងៗទៀតបាទអរគុណច្រើនតោះយើងចូលទៅក្នុងកុំព្យូទ័រយើងទាំងអស់គ្នាបាទសួស្តីអ្នកនរគ្នាបាទឥឡូវយើងចូលមកដល់ក្នុងកុំព្យូទ័រយើងបាទអញ្ចឹងនៅនេះយើងគឺបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ Microsoft PowerPoint ជាពិសេសគឺការប្រើប្រាស់ Tab Home បាទសម្រាប់ពុកម៉ែបងប្អូនដែលទើបតែនឹងរៀន PowerPoint បាទអញ្ចឹងដើម្បីបើក PowerPoint បានគឺពុកម៉ែបងប្អូនអាចបើកដោយចុចលើរូប desktop នេះក៏បានឬមួយទៀតពុកម៉ែបងប្អូនទៅរកពាក្យរបស់ search ហើយ search ក៏បានបាទអញ្ចឹងខ្ញុំបើកដោយរូបនៅលើ desktop នេះបាទយើងចុច double click មកឬក៏ mouse ស្ដាំហើយយកពាក្យ open បាទដូចគ្នាបាទខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនចេះហើយកន្លែងហ្នឹងបាទខ្ញុំចុច double click បាទនៅពេលនេះខ្ញុំបើក PowerPoint របស់ខ្ញុំហើយបាទអញ្ចឹងដំបូងគឺអ្នកនរគ្នាត្រូវជ្រើសរើសគេហៅថា plan presentation បាទអញ្ចឹងអ្នកនរគ្នាជ្រើសរើសមកបាទបន្ទាប់ពីជ្រើសរើសហើយពុកម៉ែបងប្អូនឃើញថានេះហើយគឺជាផ្ទាំង interface របស់ Microsoft PowerPoint បាទអញ្ចឹងវីដេអូយើងថ្ងៃហ្នឹងគឺចង់បង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ Home Tab នេះនិង Home Tab នេះគេហៅ Tab វាពុកម៉ែបងប្អូនតើណាត់ពុកម៉ែបងប្អូនកន្លែងហ្នឹងកន្លែងហ្នឹងគេហៅថា Tab តើណាត់ពុកម៉ែបងប្អូនអ្នកសិត Tab ទាំងអស់តែខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពី Home Tab បាទ Home Tab បាទគឺមាន Tab ច្រើនទៀតនៅកន្លែងហ្នឹងពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅ Tab មួយផ្សេងទាំងអស់បាទ Tab ណាដែលប្រើប្រាស់ច្រើនខ្ញុំនឹងបង្ហាញអ្នកនរគ្នានៅវីដេអូក្រោយបាទឥឡូវវីដេអូនេះខ្ញុំបង្ហាញអ្នកគ្នាឲ្យស្គាល់អំពី Home Tab សិនបាទ Home Tab ហ្នឹងគឺវាសំខាន់ក្នុង Word ក្នុង Excel អីក៏វាពិតជាសំខាន់ដែរនៅក្នុង Home Tab នេះបាទហេតុអ្វីបានសំខាន់ព្រោះថា Home Tab នេះគឺតាក់ទងទៅនឹងការសរសេរអត្ថបទនៅលើ PowerPoint យើងទាំងអស់តែម្ដងបាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាគឺយើងមើលនេះវាមានក្រុមវាយើងចែកដោយបន្ទាត់ខ្មៅៗនេះបាទមួយខណ្ឌហ្នឹងគេហៅថាមួយក្រុមបាទក្រុមនេះគេហៅក្រុម clipboard ដំណើរទៅនេះគេហៅក្រុម slides នេះក្រុម font នេះក្រុម paragraph ដល់នេះក្រុម drawing ហើយអានេះគេហៅក្រុម editing បាទអញ្ចឹងក្រុមទាំងអស់ហ្នឹងគឺយើងនឹងយកវាមកប្រើនៅក្នុងស្រុកកិច្ចការយើងបាទអញ្ចឹងនៅក្នុងនោះវាពិតជាសំខាន់សម្រាប់ពុកម៉ែបងប្អូនក្នុងការធ្វើការសិក្សាអក្សរបាទ Tab Home នេះគឺវាពិតជាជួយពុកម៉ែបងប្អូនច្រើនទៅលើការសរសេរអក្សរការរៀបចំ paragraph ការដាក់លេខការដាក់រូបភាពអីផ្សេងៗបាទដាក់រូបរាង shape អីផ្សេងៗបាទអញ្ចឹងខ្ញុំបង្ហាញអ្នកនរគ្នាបាទអ្នកនរគ្នាអាទាំងអស់ហ្នឹងអាពីរហ្នឹងប្រអប់ពីរហ្នឹងប្រអប់ text box ហ្នឹងលុបចោលក៏បានដែរពុកម៉ែបងប្អូនបាទខ្ញុំ recommend ឲ្យអ្នកនរគ្នាលុបហ្មងទៅក៏បានដែរលុបវាចោលទៅយើងយក text box កន្លែងនេះយកមកគូសសេជំនួសក៏បានដែរអត់អីកន្លែងហ្នឹងអញ្ចឹងខ្ញុំដល់ថ្ងៃខ្ញុំយកប្រាប់បាទហើយទុកប៉ុណ្ណឹងទៅបាទអញ្ចឹងយើងមកមើលនេះក្រុមទី1គេហៅថាក្រុម clipboard ក្រុម clipboard ហ្នឹងគឺជាក្រុមដែល copy ឲ្យផាសពុកម៉ែបងប្អូនហើយនឹងចម្លង format គេហៅថា format painter បាទចម្លង format ណាអាហ្នឹងក្រុមហ្នឹងតាក់ទងនឹងការចម្លងការ copy និងការ cut អីជាដើមឥឡូវយើងចង់ឧទាហរណ៍វាឡើងកន្លែងនេះវាអត់ឡើងញ៉ែដូចខ្មៅនេះអញ្ចឹងដើម្បីឡើងអាហ្នឹងយើងសេសិនមកយើងសេអីសិនមកណាអ្នកនរគ្នាសេសិនមកបាទសេប៉ុណ្ណឹងបាទបន្ទាប់មកអ្នកនរគ្នាធ្វើការ copy មកនេះគេហៅ select មកវាមានពាក្យកន្លែងនេះយើងដាក់មកគេដាក់ Ctrl X អញ្ចឹងស្មើនឹងកាត់ cut ហើយដល់កន្លែងនេះ Ctrl C copy ដល់ពេលណា copy ហើយអស់ឬ cut ហើយនេះបានឡើងដល់ផ្ទាំងនេះមួយទៀតតោះនេះកន្លែងនឹងបងប្អូនចុច cut ឬ copy មកនេះគេហៅវាឡើងមានន័យថាវាឲ្យយើងផាសយើងយកទៅផាសកន្លែងផ្សេងមកបាទយើងចុចលើនឹងមកផាសឃើញទេបាទនឹងហើយជា clipboard ហើយកន្លែង A1 នេះគឺ
រូបខ្វិតហ្នឹងសំទោសរូបជក់ហ្នឹងគឺសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាយកវាចម្លងពណ៌ចម្លងតែ format ទេឧទាហរណ៍ថានេះដូចនេះខ្ញុំដាក់វាដាក់វៀតណាមចឹងទៅឃើញទេហើយខ្ញុំដាក់ហ្នឹងហើយខ្ញុំចុចលើ pen នឹងមួយមកហើយខ្ញុំយកមក select លើនេះវាចម្លងទៅជា format ពណ៌ដូចគ្នាហើយទំហំដូចគ្នាអាហ្នឹងគេហៅថាចម្លង format ហ្នឹងឯងនៅក្នុងអា clipboard ហ្នឹងបាទអាហ្នឹងប៉ុណ្ណឹងក្រុម clipboard ហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងចេះតែម្ដងអ្នកនរគ្នាមើល slide ការបង្ហាញវីដេអូខ្ញុំទៅអ្នកនឹងចេះ PowerPoint បាទពួកខ្ញុំនឹងបង្ហាញលើ tape ទាំងអស់ណាដែលវាសំខាន់សម្រាប់ពុកម៉ែបងប្អូនរៀន PowerPoint ឲ្យកើត slide presentation បានបាទអញ្ចឹងយើងទៅមើលមួយទៀតនោះគឺ slide គ្រប់ slide អ្នកនរគ្នាដែរគ្រប់ slide គឺ slide គ្រប់ដែលបង្កើត slide អ្នកនរគ្នាបាទអញ្ចឹងយើងមើលក្នុងគ្រប់ slide មាន new slide បាទអ្នកនរគ្នាចុចអាកន្លែងសញ្ញាភួយនេះមានប្រភេទផ្សេងៗទៀតប៉ុន្តែមិនបាច់ខ្វល់អ្នកនរគ្នាយកតែថ្មីមកព្រោះអាហ្នឹងវា style សម្រាប់មាន text box ផ្សេងៗគ្នាអញ្ចឹងណាយើងចុចមើលមួយទៀតនេះឃើញអត់អ្នកនរគ្នាវាមាន text នេះផ្សេងកន្លែងវែងនេះផ្សេងហើយវិញផ្សេងដែលវាមានគំរូស្រាប់អក្សរ font ស្រាប់គេចង់ដូរក៏ដូរទៅពេលយើងសរសេរដូរវាមកចាំយើងដូរឡើងវិញ font នឹងខ្ញុំប្រាប់ទៀតបាទអញ្ចឹងកន្លែងហ្នឹងគេហៅកន្លែងបង្កើត slide ថ្មីបាទកន្លែង layout នេះគឺជាកន្លែងព្រឹសប្រភេទ slide ដូចកន្លែង new slide ដែរបាទខុសគ្នាទេបាទហើយអញ្ចឹងកន្លែង reset នេះមានន័យថាយើង reset ចោលបាទយើងយកទៅមក reset មួយ slide ដើមវិញគេហៅថាយើងធ្វើអីហើយអស់អញ្ចឹង reset វាចេញទៅវាមក load មកលក្ខណៈដើមបែបនេះវិញអញ្ចឹងណាបងប្អូនហើយកន្លែងនេះគឺគេហៅថា section កន្លែងបង្កើត section ណា add section អាហ្នឹង section ហ្នឹងម្ដងជើងលើនេះអ្នកគ្នាចុច add ទៅវា add មួយ section ហើយអ្នកគ្នាចុចសាកហ្នឹងឯងនេះឃើញអត់បាទកន្លែងហ្នឹងចង់លុប section ហ្នឹងវិញចុចលេខហ្នឹងមកហើយនេះ remove section ឃើញអត់អាហ្នឹងកន្លែងហ្នឹង section ហ្នឹងគ្រប់ slide វាប៉ុណ្ណឹងបាទហើយអ្នកគ្នាពេលអ្នកគ្នាអត់ចុចឲ្យ cursor load នៅក្នុងប្រអប់ណាមួយទេនៃអត្ថបទចឹងទេអ្នកមើលឲ្យ font នេះអត់ដំណើរការទេ paragraph នេះក៏អត់ឃើញទេបាទអញ្ចឹងកន្លែងហ្នឹងគឺសម្រាប់ធ្វើទៅលើ font យើងហើយបាទដើម្បីវាដំណើរការអ្នកវា cursor load មកបាទឃើញអត់បាទអាកន្លែង font ហ្នឹងបាទអញ្ចឹងយើងមកមើល top ហើយក្រុម font បាទមកមើលក្រុម font បាទក្រុម font បាទកន្លែងប្រអប់នេះគឺកន្លែងដូរប្រភេទអក្សរអញ្ចឹងហើយហ្នឹងគឺដូរប្រភេទអក្សរជាច្រើនបាទអញ្ចឹងយើង style អីបាទគឺគេហៅថាដូរប្រភេទអក្សរកន្លែងហ្នឹងណាបាទចំណែកកន្លែងមានលេខនេះគេហៅថាទំហំអក្សរយើងហ្នឹងបាទយើងចុចមកមានទំហំតាមចិត្តដែលយើងចង់បានចឹងទៅបាទឬអ្នកនេះអាចវាយចូលក៏បានដែរវាយលេខចូលហ្មងទៅណាបាទហើយមួយទៀតអ្នកនេះអាចចុចសញ្ញានេះអីសញ្ញាព្រួយហ្នឹងគឺអាអីសញ្ញាព្រួយចុះក្រោមនេះគឺចុះសញ្ញាព្រួយខាងលើនេះគឺបឡើង font ឃើញអត់ចុចមកអូខេបាទហ្នឹងកន្លែងហ្នឹងបាទចំណែកអានេះគឺសម្រាប់ដាក់អក្សរដើមឡងហ្នឹងគឺអក្សរយើងអក្សរដើមវាជាប់អក្សរដើមឃើញអត់បាទអ្នកនេះចុចលើហ្នឹងមកដោះអក្សរដើមឃើញអត់អានេះអក្សរ trade នេះដាក់បន្ទាត់នៅក្រោមហ្នឹងនេះដាក់ small បាទអ្នកនេះចុចមើលអានេះដាក់អក្សរហ្នឹងមានបន្តរត់កាត់បាទនេះគម្លាតអក្សរអ្នកនរគ្នាបាទគម្លាតពីអក្សរមួយទៅអក្សរមួយបាទចំណែកនេះការ select ប្រភេទអក្សរដែលយើងសរសេរមានអក្សរធំអក្សរតូចបាទមានធំមុនមានធំខ្លះតូចខ្លះអញ្ចឹងទៅនេះប្រភេទនៃអក្សរទេបាទ capital letter each word បាទដាក់រាល់មួយពាក្យគឺមានអក្សរធំដើមរហូតអញ្ចឹងណាដល់នេះអក្សរធំសុទ្ធបាទហើយមួយទៀតនេះគឺគេហៅថាដាក់ពណ៌កន្លែងនេះគេហៅថាពណ៌ផ្ទៃនេះពណ៌ផ្ទៃឃើញអត់បាទណាមួយនេះគឺពណ៌ដែរប៉ុន្តែពណ៌អក្សរនេះឃើញអត់បាទអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ហើយមើលមួយមកបាទខ្ញុំព្រានអ្នកនរគ្នាយល់តែម្ដងបាទយើងដាក់ clear format ពេលចុចចូលយើង clear format ដែលយើងដាក់នឹងតែម្ដងទៅ format ដើមមានន័យថាតែយើងសេមុនដំបូងដែលអត់ប៉ះពាល់ណាដែលអត់ប៉ះពាល់អស់នេះគឺវាលុបទៅធម្មតាវិញទៅដើមវិញបាទទៅទម្រង់ដើមដែលយើងមិនទាន់ដាក់អស់ហ្នឹងដែរតោះនេះកន្លែងហ្នឹងបាទអានោះហើយគឺគ្រប់ font បាទគ្រប់ font គឺសំខាន់មែនទែនបាទនៅក្នុងការធ្វើអក្សរបាទឥឡូវគ្រប់ font យើងចាប់ហើយយើងចូលទៅមើលគ្រប់ paragraph គ្រប់ paragraph នេះគឺក៏ដូចគ្នាតាក់ទងទៅនឹងការធ្វើលក្ខណៈនៃអក្សររបស់យើងបាទឲ្យវាទៅខាងឆ្វេងខាងស្ដាំអីចឹងទៅបាទហ្នឹងណា
bà chẳng dương select viên nó lừa so dân từ kênh nâng lại group hà rào rạp nâng là cả bà cái nhận nẹo nên select lừa so để dương xế tao mắt nẹo nên một mơ từ bốn cái hao ta chuẩn nói kênh mù mù nó nhưng đang là chuẩn nói chuẩn chơi chứ bây giờ xế trong đặc miên xây nhà ấy chẳng nữa nè Inter đi dương xế đại chẳng á miên xây nhà khi hao ta xây nhà tre nhà ấy chẳng tờ nó như nhà xây chẳng á đảo dân Inter mới bị lột nhà mùi tiệt trê trê cho khẩu đội dân trong ri dùm lai ri dùm lại chạy chẳng tăng nữa người ta lại năng bà nữa người ta nộp lại chùm lại năng bà chùm lại nếu lấy riêng lấy mùi pi bay ABC rồi có rụng mang chẳng tăng nó mẹp dân sở sĩ bất thiên rồi có Mythica mà cho nó chương và lấy mùi pi tam chất chứng đó là mà bốn lại năng lại dân xế dân đã lấy mùi pi cho khẩu mình chẳng tăng bà nó lấy riêng ta lấy nước lạnh chu như thế bà chu chu rồi gặp bật thoi như thế hoặc là chu bật thoi thì nè bà ở sâu phá đây là những bà một mưa lại ní cái tha ở spacing bà không biết bia so mùi tờ so mùi pi pi nè bia so càng lớn là so càng cao bây giờ xem một cái lý này hoặc lý miền từ khom thì trẻ nè thôi nhá nhưng mà tí hó qua vốn bà nè cầm liệt bia so nắng hay màu so nắng nè cầm liệt nắng cái phà nằm chất bao nhiêu trong việc ngay cái nhắn bà rồi nhé nếu chú lấy nhẹ line spacing như sợi tiết của bạn này là nhắn nhé bà hay lấy ní cứ line sợi so dương năng ai của bạn còn bà dương tôi không phao quá nhưng trong sợi vì tình nơi nàyเราต้องสอบย้ำจนเราก็ได้ไม่ได้ทำเป็นรำก็ได้ผมมาบางคนเสียซอเฉินอย่างนั้นแล้วtrongรำสองข้างอย่างเตอรำช่วยรำดำไม่จังเตอนะผมบางคน trong này ní cứ ca bài kỷ lâm nhưng bài kỷ lâm không ca sơ xê chia man kỷ lâm nhưng tư nó không nâng á toàn ní cái này nó cũng bằng phồn anh ấy ở tê cái là đã từ đầu là so nhưng tế và so với chô so với đế và đã tam nên tế và hắn ấy có kia tha đạo Việt nâu cái đá nôi chân tư và nâu cái đá này bỏ dân chân á và bỏ take bọc những nước vào cho nên ní kia tha convert to smart បាទអ្នកនាងសេសមកតើមកចុចចំណុចមកវា convert ទៅ smart ទៅដល់នេះឥឡូវខ្ញុំមានពីរចំណុចហ្នឹងនេះពីរហ្នឹងហើយយើង convert វាទៅជា smart មកនៅនេះគេណាតើនេះកន្លែងហ្នឹងតើហ្នឹងគេណាវា convert ទៅជា smart តែម្ដងគេណាហើយហ្នឹងអក្សរយើងវានេះណាបងប្អូនឥឡូវខ្ញុំដាក់ឲ្យអ្នកនាងមើលដាក់ខិតមកនេះមកឲ្យនេះតែនាងមើលញ៉ាត់វាប្រែប្រួលទៅតាមហ្នឹងបាទ ឃើញហើយឃើញហើយហើយញ៉ាំឃើញអត់ឃើញអត់បាទតោះនេះកន្លែងហ្នឹងហ្នឹងហើយគឺ convert to smart បាទ to smart ad ហ្នឹងឯងបាទគ្រូ paragraph ប៉ុណ្ណឹងបាទពុកម៉ែបងប្អូនចេះប៉ុណ្ណឹងអាចធ្វើសឹងបានហើយ PowerPoint បាននៅតែslide ទេ slide presentation ធ្វើឲ្យវាលោតអក្សរ animation អីបាទជួបខ្ញុំនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញនៅក្នុងនេះបាទអញ្ចឹងយើងទៅមើលមួយទៀតគឺ drawing គ្រប់ drawing បាទគ្រប់ drawing នេះគឺតាក់ទងទៅនឹងការយក shape មកគូសបន្ថែមអ្នកនរគ្នាបាទនេះគេថាពាក្យបន្ថែម fill បន្ថែម outline ទៅលើអាហ្នឹងទេទៅលើប្រអប់ហ្នឹងទេអានេះបាទនេះបាទតែយើងមើលនេះសិនបាទណាសំខាន់យើងមើលនឹងសិនបាទអានេះគឺ text box បាទ text box នៅក្នុងហ្នឹងមាន shape ជាច្រើនអ្នកនរគ្នាអាចយកមកគូសបានណាអ្នកនរគ្នាអាហ្នឹង shape ណាអ្នកនរគ្នាចង់គូសសេសអីលើហ្នឹងចឹងទៅតោះនេះកន្លែងហ្នឹងបាទ អញ្ចឹងយើងមើលនេះ tick box នេះខ្ញុំបាននិយាយពីមុនហើយ tick box ហ្នឹងគឺយើងអានេះយើងចង់លុបចោលក៏បានដែរនេះពេលយើងបើកមកបានជាញ៉ឹងលុបប៉ុណ្ណឹងចោលក៏បានដែរម៉ែបងប្អូនហើយយើងយក tick box មកជំនួសវិញជាទូទៅខ្ញុំយក tick box មកជំនួសបាទខ្ញុំតែងតែលុបវាចោលបាទខ្ញុំតែងតែលុបអស់នឹងចោលបាទពេលបើកមកខ្ញុំតែងតែលុបចោលតែម្ដងបាទខ្ញុំលុបចោលខ្ញុំត្រឡប់ខ្ញុំលុបចោលរហូតបាទព្រោះខ្ញុំអត់ដែរយកហ្នឹងមកស៊ីទេ ហើយតមកវាអញ្ចឹងលោកហើយតមកចិនតែងតែយក check បងនឹងយកមកគូសបាទយកមកគូសហ្នឹងបាទគូសហើយអ្នកនេះសេមកឲ្យដូរ font តាមចិត្តដែលយើងចង់ដូចមិញដែរហើយតមកចង់ដាក់កន្លែងណាក៏បានហ្នឹងអញ្ចឹងហ្នឹងយើងធ្វើដោយខ្លួនឯងបាទយើងសេសរដោយខ្លួនឯងយើងចង់យកវាដាក់ណាក៏តាមចិត្តយើងទៅហ្នឹង tick box បាទខ្ញុំប្រើ tick box ក្នុង PowerPoint បាទអញ្ចឹងនេះគឺជា array មានន័យថាគឺការរុញរួចជី object យើងទៅមុខទៅក្រោយអញ្ចឹងទៅឬក៏ align center អីចឹងទៅកន្លែងហ្នឹងពុកម៉ែបងប្អូនចុចទៅដល់ហើយបាទនេះ quick style បាទអីទេគណៈយក quick style នៃប្រអប់យើងឬក៏អក្សរយើងក្នុងហ្នឹងបាទ
បាទនេះ save file ដាក់ពណ៌ផ្ទៃទាំងអស់គ្នាផ្ទៃ save យើងហ្នឹងបាទនេះដូចគ្នា outline ហើយបន្តខាងក្រៅនេះបាទនេះបន្តខាងក្រៅនេះចង់ដាក់ពណ៌អីពណ៌ហ្នឹងឯងបាទអត់អីទេបាទកន្លែងនេះនេះ effect បាទ 3D អីផ្សេងៗនេះចង់ដាក់ស្រមោលដាក់ shadow អីដាក់ទៅបាទមាននៅនឹងទាំងអស់អានេះ file ទាំងគ្នាបាទចាប់ត្រង់វិញហើយបើយើងចូលទៅក្រុមនេះក្រុម editing បាទនេះ file នេះ file ពាក្យយើងសេច្រើនមកព្រោះអី slide អញ្ចឹងចង់ file ពាក្យមួយអញ្ចឹងទៅចុច file យ៉ាងទៅបាទ refresh នេះគឺ refresh ពាក្យតែយើងចង់ refresh យើងវាយអី refresh ហ្នឹងទៅកន្លែងហ្នឹងណាបងប្អូនបាទនេះ file ពាក្យយើងដែលយើងចង់ file រកទីហៅថា slide យើងមកព្រោះអញ្ចឹងយើងរកពាក្យណាយើងវាយមកវា load មកហើយបងប្អូនបាទ select pen នេះគឺមិនមែន select ទេបាទ select all select object select selection pen បាទគឺ select បើក layer ណាវានេះ layer ហ្នឹងយើងអាចបើក layer បានទាញវាមកខំទាញវាមកខំទាញវាទៅខំទៅលើអីចឹងទៅតាមចិត្តយើងហ្នឹងដូច layer បាទនៅក្នុង Photoshop ចឹងបាទអ្នកនរគ្នាបាទអញ្ចឹងវីដេអូយើងគឺមានប៉ុណ្ណឹងបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ home tab នៅក្នុង PowerPoint បាទបើវាពិតជាសំខាន់នៅក្នុង PowerPoint អ្នកនរគ្នាដឹង home មកអ្នកនរគ្នាដឹង insert ខ្លះមកតែបើអ្នកនរគ្នាដឹង design ហើយដឹងនឹង transition animation មកអ្នកនរគ្នាអាចធ្វើបានហើយបាទអ្នកនរគ្នាអាចចេះតែម្ដង PowerPoint បាទមិនបាច់ចាំទៅរៀនណាអស់លុយក៏បានដែរបងប្អូនបាទរៀនតែប៉ុណ្ណឹងក៏ចេះដែរបាទចាំមើលវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញឲ្យអស់បាទអស់អ្នកនរគ្នាមើលចប់តែ3 4 5វីដេអូមានន័យថាប្រហែល tape ហ្នឹងអ្នកនរគ្នាចេះហើយបាទ PowerPoint បាទកើត slide កើតអីដាក់អក្សរដាក់ font បាទមានអក្សរមានអីបាទដាក់ពណ៌ដាក់អីចឹងទៅបាទអ្នកនរគ្នាចេះតែប៉ុណ្ណឹងគឺចេះហើយអ្នកនរគ្នាបាទ PowerPoint មិនអីពិបាកទេហើយបន្ទាប់មកអ្នកនរគ្នាអាចចុច read មើលក៏បាននេះកន្លែងនេះគេហៅ read កន្លែងនេះគេហៅ slide show អ្នកនរគ្នាចុចលើហ្នឹងក៏បានបាទដើម្បី read វា read ទៅវាចេញទាំងជាបាទកន្លែងហ្នឹងកន្លែង animation យើងបាទអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងចង់បង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ home tab បាទ home tab នេះគឺពិតជាសំខាន់នៅក្នុង PowerPoint បាទអញ្ចឹងខ្ញុំសង្ឃឹមថានឹងជួបអ្នកនរគ្នាវីដេអូក្រោយបើសិនអ្នកនរគ្នាគិតថាមានប្រយោជន៍បាទកុំភ្លេចជួយចុច Subscribe ខ្ញុំអ្នកមួយផងបាទខ្ញុំនឹងបង្ហាញអ្នកនរគ្នាអំពីការប្រើប្រាស់ tab បន្តទៀតបាទសូមអរគុណសូមជម្រាបលាបាទយ៉ាងម៉េចហើយពុកម៉ែបងប្អូនអ្នកនរគ្នាបន្ទាប់អំពីការសិក្សាអំពី tab home នៅក្នុង Microsoft PowerPoint បាទខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចចេះបាទ tab home នេះគឺជា tab មួយដែលសំខាន់នៅក្នុងការប្រើប្រាស់ Microsoft PowerPoint បាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះគឺមានប្រយោជន៍សម្រាប់អ្នកទាំងអស់គ្នាបាទសង្ឃឹមថាជួបពុកម៉ែបងប្អូននៅវីដេអូក្រោយបាទសូមអរគុណសូមជម្រាបលា